ต่อสำหรับในយើងដែលចង់បានសក់ខ្លីៗណាដូចនៅក្នុងវីដេអូនេះអាចមើលវីដេអូនេះបានហើយនេះគ្រាន់តែក្បាលវីដេអូទេបាទហើយនៅពេលដែលខ្ញុំកាត់ហើយគឺចេញតម្រង់បែបហ្នឹងសម្រាប់មួយដែលមានសក់អង្គាដីហើយរួញតិចហើយប្រកេះមូលអញ្ចឹងណាស្រីស្រង់មើលម៉ូតនេះបានអាហ្នឹងនឹងតែសមហ្មងហើយធានា 100% នឹងសមតែកំងទៅជាងគេកាត់ឲ្យដូចអញ្ចឹងមកនឹងតែស្អាតហើយវីដេអូនេះរៀងវែងតិចបងប្អូនណាបាទរៀងវែងតិចបាទបើសិនជាមើលធុញអីសូមមេត្តាអធិស្ឋានផងដោយសារតែបងប្អូនជាងដែលថ្មីគាត់សំណពរខ្ញុំធ្វើវីដេអូរៀងវែងអញ្ចឹងណារហូតដល់ខ្ញុំធ្វើតែ40 second ឬក៏1នាទីចុះក្រោមអញ្ចឹងណាហើយវីដេអូនេះសម្រាប់ជាងដែលថ្មីឬក៏បងប្អូនយើងដែលទៅរៀនកាត់សក់អាចមើលទៅបាទមើលកាត់យល់ខ្លះទៅព្រោះបើសិនជាខ្ញុំបន្លែងវីដេអូទាំងវែងទាំងដុលហ្មងវាវែងដែរ5 10នាទីដែរ5 10នាទី20នាទីអញ្ចឹងហើយវីដេអូនេះខ្ញុំកាត់ខ្លីៗទៅដើម្បីឲ្យបងប្អូនមើលយល់ខ្លះបាទសម្រាប់ការប្រើពុំប្រើលេខតែច្រឹបជើងសក់អីអញ្ចឹងណាដៃថ្មីគ្នាយើងបាទហើយមើលកាត់យល់ខ្លះទៅដោយសារតែវីដេអូនេះខ្ញុំមិនសូវជាចេះអធិប្បាយពីក្បោះក្បាយប្រហែលសម្រាប់ការកាត់សក់ high fat low taper អីហ្នឹងបាទហើយមើលកាត់យល់ទៅព្រោះខ្ញុំមិនសូវចេះរៀបរាប់អំពីម៉ូតសក់អីប្រហែលទេហើយសក់នេះគឺដូចជាក្បាលវីដេអូរបស់ខ្ញុំនេះហើយនិយាយខាងដើមសម្រាប់លុបដានលុបអីដែលនៅកដកខ្មៅបាទហើយធ្វើឲ្យវាមានថ្នេរមើលទៅ smooth ល្អគឺខ្ញុំធ្វើវិធីបែបហ្នឹងហើយបងប្អូនអាចយកទៅរៀនតាមធ្វើតាមបានហ្នឹងហើយបងប្អូនខ្ញុំភ្លេចប្រាប់ម៉ូតសក់ដែលខ្ញុំកាត់អូននេះគឺ crop fade ណាបងប្អូនគឺតម្រឹមមុខអានេះសម្រាប់អ្នកស្រឡាញ់ណាបាទសម្រាប់អ្នកស្រឡាញ់សក់នេះ crop fade ហ្នឹងគឺតម្រឹមមុខហើយយើងចង់ប្របាស់ទៅលើដូចសក់ប្រូតុងក៏បានបាទហើយតម្លាក់មកមុខចឹងក៏បានអាស្រ័យលើយើងសិតម៉ូតទេបើសិនជាយើងអត់ចេះសិតម៉ូតគឺតម្លាក់មុខចឹងទៅតែបើយើងចង់សិតម៉ូតគឺយើងធ្វើយកចំហួយមកយើងទាញប្របាស់ឡើងទៅលើសម្រាប់ធ្វើម៉ូតសក់គឺអាស្រ័យលើយើងអ្នកកំណត់វាយើងស្រឡាញ់បែបណាយើងធ្វើបែបហ្នឹងទៅណាបងប្អូនសម្រាប់ម៉ូតសក់ crop fade នេះគឺយើងស្រួលដែរយើងគ្រាន់តែលុបមុខមួយទឹកហើយយើងមកចាំនេះក៏បានដែរចុះហឡូទៅវាធ្លាក់ឲ្យអូតូចឹងមកឲ្យតែយើងកាត់សក់មុខតម្រឹមឲ្យយើងបដិញគ្នាតិចតួចទៅកុំឲ្យវាតម្រឹមត្រឹមពេកណាបាទហើយការសាប់សក់របស់ខ្ញុំគឺសាប់បដិញ1 2ហើយខ្ញុំសាប់បាត់ឲ្យស្ដាងខ្លាំងពេកទេបាទខ្ញុំសាប់បដិញ1 2ដើម្បីឲ្យសក់ហ្នឹងវាមានគេហៅថាទម្ងន់រាងស្រាលចឹងទៅហើយនៅពេលដែលយើងចង់ធ្វើម៉ូតសក់វាមានភាពងាយស្រួលខ្ញុំធ្វើវីដេអូវែងនេះឡើងគឺសម្រាប់បងដែលថ្មីដែលគាត់ comment ថាចង់ឃើញចង់ឲ្យខ្ញុំធ្វើវីដេអូវែងអញ្ចឹងណាបាទហើយខ្ញុំធ្វើជូនបងប្អូនទៅតែបើសិនជាធ្វើទៅវាអត់សូវមានអ្នកមើលឬក៏អីទេខ្ញុំបដូរមកធ្វើវីដេអូខ្លីវិញអញ្ចឹងបងប្អូនដែលចង់ឲ្យខ្ញុំធ្វើវីដេអូវែងកុំភ្លេចជួយ like ជួយ share ចុចតាមដានខ្ញុំម្នាក់មួយផងបើសិនជាខ្ញុំធ្វើវីដេអូទៅបងប្អូនពេញចិត្តអាចយកទៅសិក្សាបានឬក៏មើលកាត់យល់ខ្លះហើយខ្លះអញ្ចឹងទៅព្រោះខ្ញុំមិនមែនជាជាងជំនាញឬអីទេទឹកតែនៅមានកម្រិតអីចឹងទៅគ្រាន់ថាយើងអាចកាត់តាមភូមិតាមស្រុកបានបាទមិនជាសាហាវឬក៏អីណាទេមិនពូកែខ្លាំងជាងគេទេហើយវីដេអូនេះគឺមានតែប៉ុណ្្នឹងដែរបាទអរគុណច្រើនបងប្អូនណា